ខ្ញុំគឺជាម្នាក់ដែលបានបរិច្ចាគលុយ2000ដុល្លារទៅតាមរយៈបង PPD ពេលប្រទេសជាតិយើងកំពុងមានបញ្ហាដោយសារពេលហ្នឹងខ្ញុំនៅស្រុកក្រៅអញ្ចឹងខ្ញុំអត់បានជួយជំនួយអីផ្ទាល់ទេខ្ញុំមានតែរោណាគេដែលខ្ញុំអាចទុកចិត្តហើយគឺខ្ញុំគិតថាអាលុយដែលខ្ញុំបាញ់ទៅហ្នឹងគឺដល់ដៃអ្នកដែលគាត់ជន់រងគ្រោះហើយនឹងកងទ័ពហើយម្ដងថ្ងៃនេះខ្ញុំឃើញ topic របស់គាត់គឺនៅតែល្បីនិយាយទៅល្បីអត់សាបសូន្យហ្មងអឺតាក់ទងជាមួយនឹងរឿងលុយដែលបង PPD គាត់ទទួលពីប្រជាជនដើម្បីយកទៅបរិច្ចាគហ្នឹងខ្ញុំសូមនិយាយពីខ្ញុំផ្ទាល់ខ្ញុំមិននិយាយពីអ្នកគេណាចិត្តរបស់ខ្ញុំផ្ទាល់អ្នកដែលបានជួយជំនួយ2000ដុល្លារតាមរយៈគាត់ហ្នឹងម្ដងថ្ងៃគឺខ្ញុំមិនដែលខ្វល់អត់ដែលភ័យសោះថាលុយនឹងបាត់តាណាព្រោះមុនពេលខ្ញុំបាញ់ឲ្យគាត់ហ្នឹងណាគឺម្នាក់ម្នាក់សិតតែស្គាល់ចរិតគាត់ស្គាល់ពីគាត់ច្បាស់ហើយមុនពេលដែលយើងបរិច្ចាគលុយគាត់ព្រោះយើងឃើញផ្ទាល់ផ្ទាល់ពេលដែលគាត់ទទួលបានលុយហ្នឹងគឺគាត់ធ្វើសកម្មភាពហើយគាត់ជួយជាតិយើងគឺបានច្រើនមែនតើខ្ញុំនិយាយមែនមកដល់ថ្ងៃនេះខ្ញុំឃើញអ្នកដែលគាត់របៀបវាយប្រហារអ្នកដែលរបៀបព្យាយាមទាញគាត់តម្លាក់អ្នកដែលព្យាយាមនិយាយអាក្រក់ចោតប្រកាន់ទៅលើគាត់ហ្នឹងខ្ញុំអត់ឃើញពួកគាត់ជួយជាតិទេប៉ុន្តែខ្ញុំនិយាយពីបង PPD វិញកំឡុងពេលហ្នឹងគឺគាត់និយាយទៅគឺគាត់ធ្វើច្រើនមែនតើមិនធ្វើច្រើនលេងទេណាគាត់ជាមួយនឹងក្រុមការងារគាត់សឹងថាលះបង់អស់ឲ្យពេលវេលាថវិកាខ្លួនឯងកម្លាំងកាយកម្លាំងចិត្តទៅធ្វើរឿងអស់ហ្នឹងអញ្ចឹងពេលដែលខ្ញុំឃើញព្យាយាមគេព្យាយាមទាញគាត់តម្លាក់អញ្ចឹងខ្ញុំមានអារម្មណ៍ថាយុត្តិធម៌សម្រាប់គាត់មែនតើហើយក្នុងនាមខ្ញុំជាអ្នកដែលចូលលុយទៅតាមគាត់ខ្ញុំអត់មានដែរដេកព្រួព្រួយបារម្ភណាបន្ទាប់ពីបាញ់លុយគាត់ហើយខ្ញុំអត់ដែរព្រួយបារម្ភថាអូគាត់នឹងយកលុយហ្នឹងទៅទិញរបស់ផ្ទាល់ខ្លួនធ្វើអីដើម្បីផលប្រយោជន៍ខ្លួនឯងខ្ញុំអត់មានដែរគិតអញ្ចឹងសោះព្រោះមុនពេលដែលយើងបាញ់លុយគាត់ណាម្នាក់ម្នាក់គឺសិតតែស្គាល់បង PPD អស់ហើយខ្ញុំនិយាយមែនគាត់គាត់មានហើយហើយមានខ្លាំងទៀតអ្នកទាំងអស់គ្នាគាត់ជោគជ័យខ្លាំងមែនតើទៅលើ business របស់គាត់គាត់គឺជាម្ចាស់ Hell Corner បុកលហុង Corner គាត់ជិះសិតឡាន600មិន570ទេគឺឡានលើកជិះ600មុនពេលគាត់ទទួលលុយបរិច្ចាគហ្នឹងមកដល់ថ្ងៃនេះខ្ញុំគិតថាបើខ្ញុំជាគាត់អូខ្ញុំកាត់ depression ហើយព្រោះដោយសារតែមកដល់ថ្ងៃហ្នឹងគាត់ធ្វើអីគឺគេចាំតែចាប់កំហុសឯងអញ្ចឹងឥឡូវសាកតែគាត់ទិញឡានថ្មីគាត់ទិញផ្ទះថ្មីមើលមុនម្នាក់ម្នាក់ចោទថាលុយ1លានដែលគាត់ទទួលបានពីប្រជាពលរដ្ឋហ្នឹងយកទៅទិញរបស់ផ្ទាល់ខ្លួនការពិតមែនទេបង PPD គាត់មានលុយហើយហីហើយលុយដែលបរិច្ចាគអ្នកទាំងអស់គ្នាអាចមើលសកម្មភាពគាត់បានហើយអាចមើលពេលដែលគាត់ចេញទៅធ្វើជំនួយបានគាត់ធ្វើផ្ទះឲ្យកងទ័ពអ្នកទាំងអស់គ្នាទេហ៎គាត់ធ្វើផ្ទះឲ្យកងទ័ពគាត់ទិញស្បៀងទិញអីនិយាយទៅគឺច្រើនមែនតើទាំងកុងតឺន័រកុងតឺន័រហ្មងខ្ញុំមិនដឹងថាបងបងផ្សេងអ្នកជំនួយផ្សេងគាត់គិតមិនទេណាតែបើសម្រាប់ខ្ញុំហ្មងណាគឺខ្ញុំជាអ្នកដែលជួយជំនួយតាមរយៈគាត់ហើយមកដល់ថ្ងៃហ្នឹងគឺខ្ញុំមិនដែលភ័យដែលព្រួយថាអូបង PPD យកលុយតំណាអត់សោះហ្មងខ្ញុំនិយាយមែនណាសូម្បីតែ1%ក៏អត់មានដែរអត់មានថាដេកបារម្ភដេកភ័យថាគាត់នឹង scam លុយហ្នឹងគាត់នឹងបោកប្រាស់អីអត់ទេព្រោះយើងដឹងពីគាត់ច្បាស់ហើយថាគាត់ចរិតមិនប៉ុន្តែណាស់តែអ្នកមួយចំនួនទូចអ្នកដែលចេញមកកោកកោកជេរគេព្យាយាមទាញគេតម្លាក់ប៉ុន្តែអត់មានជួយជាតិខ្ញុំអត់មានឃើញជួយជាតិសោះកំឡុងពេលហ្នឹងណាមកដល់ថ្ងៃហ្នឹងក៏អត់មានឃើញជួយជាតិអីដែរនិយាយទៅគឺថ្ងៃថ្ងៃផុសផុសតែព្យាយាមប្រកាច់ប្រខូចគេប៉ុន្តែជាក់ស្ដែងហ្មងណាអ្នកដែលជួយគឺអ្នកអ្នកដែលធ្វើគឺចាំតែខុសដល់ពេលអាអ្នកអត់ជួយអីសោះអឺទៀមទានេះទៀមទានោះអត់ឈប់អត់ឈោហ្មងខ្ញុំនិយាយមែនបើខ្ញុំជាគាត់ខ្ញុំស្មើនេះកើត depression ឈួតបាត់ហើយព្រោះទទួលការបរិច្ចាគលុយម្ដងនឹងហើយគឺគាត់ត្រូវតែមកជីវិតគាត់ហ្នឹងគឺត្រូវតែជាប់រឿងនឹងរហូតគេនឹងលើករឿងនឹងយកមកនិយាយរហូតហ្មងហើយអ្នកទាំងអស់គ្នាឆ្ងល់ថាលុយតាណាតើអត់ហើយអត់មើលគាត់ធ្វើអត់មើលអាសកម្មភាពដែលគាត់ធ្វើហ្នឹងឯងខ្ញុំឆ្ងល់តែប៉ុណ្្នឹងឯងថាអត់មានអត់បើកភ្នែកមែនរបៀបថាអត់មើលមែនគាត់ធ្វើច្រើនខ្លាំងណាស់ហើយខ្ញុំជាអ្នកដែលជំនួយម្នាក់នៅក្នុងចំណោមបងបងដតីទៀតណាខ្ញុំមិនមែនថាលុយរបស់ខ្ញុំនឹងច្រើនលុះលុបលះគេលះឯងអត់ទេលុយខ្ញុំដូចតែគេដូចតែឯងដែរមានអ្នកខ្លះជំនួយច្រើនជាងនឹងទៀតផងប៉ុន្តែខ្ញុំអត់ដែលឃើញអ្នកជំនួយអ្នកដែលគាត់បរិច្ចាគច្រើនច្រើនចេញមកនិយាយចេញមកទៀមទាមើល bank statement អីប៉ុន្តែអ្នកអត់ជួយអ្នកអត់ជួយហើយអត់មានជួយជាតិទៀតអត់មានធ្វើអីទាំងអស់ទៀមទានេះទៀមទានោះហើយដល់ពេលគេតបទៅក៏ថាគេនឹងឆ្លើយតបក៏ខុសដល់ពេលគេអត់តបទេថាមិនបានស្ងាត់ម៉េះអីអូខ្ញុំនិយាយមែនខ្ញុំហើយខ្ញុំគិតថាបង PPD អឺមានសម្ពាធលើកនេះគឺធ្ងន់ណាស់មិនថាលើកថ្ងៃក្រោយទៅគាត់ទិញទ្រព្យទិញរបស់ទិញអីដល់គេចោទប្រកាន់គាត់រហូតហ្មងខ្ញុំធានាហ្មងទិញតែទូរស័ព្ទមួយគេចោទដែរអានេះខ្ញុំគ្រាន់តែនិយាយកំណត់របស់ខ្ញុំទេបើសិនជាគេព្យាយាមជួយជាតិគេលះបង់អស់ហើយកម្លាំងកាយកម្លាំងចិត្តទាំងលុយផ្ទាល់ខ្លួនរបស់គេផងទាំងពេលវេលាគេផងហើយយើងធ្វើអញ្ចឹងណាយើងរបៀបទាញព្យាយាមទាញគេតម្លាក់ប្រជាជនខ្លះតែស្គាល់តាមនឹងពេលប្រទេសជាតិយើងថ្ងៃក្រោយទៅមានបញ្ហាគឺម្នាក់ម្នាក់លេងហ៊ានជួយអស់ហើយខ្ញុំនិយាយមែនហ្មងអ្នកអ្នកគឺខ្លាចរអាហ្នឹងហ្មងលេងហ៊ានចេញមុខមកជួយដូចឥឡូវហ្នឹងហើយឥឡូវនេះគឺគ្រាន់តែមានរឿងភ្លាមប្រទេសជាតិយើងម្នាក់ម្នាក់គឺរួបរួមគ្នាខ្លាំងមែនតើគ្រាន់តែប្រទេសជាតិចាប់ផ្ដើមស្រួលបួវិញតិចចាប់ផ្ដើមទាញគ្នាឯងតម្លាក់ចាប់ផ្ដើមជេរគ្នាឯងអត់ចូល។